សហរដ្ឋអាមេរិកសម្រេចអនុម័តលក់សិទ្ធិពាណិជ្ជកម្មទឹកប្រាក់2000លានដុល្លារតឲ្យកាសតៃវ៉ាន់ក្រៃចិនបានបាក់សម្ពាធយុទ្ធភ័ក្រត្រង់ត្រីទុពនៅក្នុងកប៉ាល់កាសតៃវ៉ាន់កាលពីសប្តាហ៍មុន មន្ត្រីបញ្ជាការណ៍កាលពីថ្ងៃសុក្រទី25ខែតុលាបានឲ្យដឹងថាក្រសួងការបរទេសអាមេរិកបានអនុម័តគម្រោងលក់អាវុធដែលរួមមានមីស៊ីលនិងប្រព័ន្ធរ៉ាដាឲ្យទៅតៃវ៉ាន់នៅក្នុងតម្លៃស្របប្រមាណជា2000លានដុល្លារបន្ទាប់ពីចិនបានធ្វើសម្យុទ្ធយោធាត្រង់ត្រីធំនៅក្បែរដ່ານកោះនេះកាលពីមួយសប្តាហ៍មុននេះបាទតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ទីភ្នាក់ងារកិច្ចការប្រតិបត្តិការសន្តិសុខកាព្វជាតិនៃមន្ត្រីបញ្ជាការណ៍ដែលជាក្រសួងការបរទេសអាមេរិកបាននិយាយថាគម្រោងលក់អាវុធ មកខាងលើរួមមាន1.16ពាន់លានដុល្លារសម្រាប់ប្រព័ន្ធមីស៊ីលនិងប្រព័ន្ធរ៉ាដាសហរដ្ឋអាមេរិកគឺមានកតាបកិច្ចតាមផ្លូវច្បាប់ត្រូវជួយផ្ដល់មជ្ឈបាយដល់កោះតៃវ៉ាន់ដើម្បីការពារខ្លួនទោះបីជាភេកីងទាំងពីរមិនមានដំណាក់តំណងការទូផ្លូវក៏ដោយទីក្រុងប៉េកាំងដែលចាត់ទុកតៃវ៉ាន់ជាផ្នែកនៃទឹកដីរបស់ខ្លួនតែងតែថ្កោលទោសការលួចសិភាវរបស់អាមេរិកទៅឲ្យតៃវ៉ាន់ហើយទាមទារឲ្យបញ្ឈប់ជាបន្តក៏បញ្ជាក់ផងដែរថាប៉ុន្មានឆ្នាំមកនេះចិនបានបង្កើននៅការដាក់សម្ពាធផ្នែកយោធា ជាខ្លាំងប្រឆាំងទៅនឹងតៃវ៉ាន់ក្នុងនោះគឺមានទាំងការធ្វើសម្មុយុទ្ធក្នុងត្រង់ក្រេធំសាយជាថ្មីម្ដងទៀតនៅជុំវិញនគរតៃវ៉ាន់កັບពិសបដាមុនដែលជាលើកទី2កិត្តចាប់តាំងពីលោកលៃជឹងទេបានคล้ายទៅជាមេដដឹកនាំថ្មីរបស់តៃវ៉ាន់កັບខៅឧស្សាហភាឆ្នាំនេះលោកលៃត្រូវបានចិនចាត់តុកខាគឺជាបកគោចង់បំផៃក្រត់ដល់គ្រោះថ្នាក់